ធ្វើជាចំណាយទេខ្ញុំមិនចាមានព្រះនាមបងអាសាខានចុះព្រះអង្គតែមានព្រះនាមអីទៅណែមើលទៅត្រង់គ្រឿងយ៉ាងស្ងាគួរជាទីគប់នៅត្រានៃខ្ញុំណាស់ប្រពងទូប្រមគុំឈ្មោះម៉ាក់យងកាយបានមានលោកតាព្រះមនីអីស្អីធ្វើដំណើរចាក់ចេញពីលោកតាដើម្បីធ្វើដំណើរទៅព្រះនគររបស់ខ្ញុំវិញបងអាសាខនគ្រាន់តែទូចាត្រូវឆ្លើយជាមួយព្រះអង្គបើសិនជាអូននៅរឹងតតឹងចំពោះនឹងបងទៀតប្រយ័ត្នបងកាត់ការដែលអូនចោលពីក្នុងថ្ងៃនេះតើខ្ញុំធ្វើយ៉ាងណាទៅបាទខ្ញុំមិនអីទេបងណាសាខនមានផុសតាំងសពបែបយ៉ាងហើយតែម្ចាស់បងនៅតែមិនដឹងប្រតិថាទូព្រះបង្គំជាខ្ញុំចង់ការពីនៃយុទ្ធធម៌ទេមិនអីទេចាំហើយចាស់បកករណាចោលម្ចាស់ទូព្រះបង្គំណែខុសហើយម្ចាស់បងមិនអីទេតាមអូនបងគិតថាបងដូចស្រេកទឹកណាស់គិតថាអូនទៅដុសទឹកឲ្យបងសើបន្តិចបងអស់កម្លាំងហើយខ្ញុំមកចាំវិញមហេសីខ្ញុំមកចាំសម្រាប់ប្រើអូនចង់សើទឹកហ៎មិនហើយដាំនេះទឹកភ្លៀងមិញនេះនឹងបាំងអីទឹកនឹកផឹកបានតាស្រាមិនមិនស្ដាប់ទេឲ្យក្លាប់តមិនអីទេបងណាសាខនដាំហ៎ធ្វើតាមបំណងបងណាសាខនទៅខោដៃមិនហ្នឹងអើមកតាមតងទឹកហើយតែខ្លាចខ្លាឲ្យមកចាក់បងសើយផងនេះរកបានទេបើប្រើទៀតមកតបងលើតាមអូនប្រើស្រាមិនមកតាមទៅតមកឲ្យប៉ប៉ែហ្នឹងអត់អីទេបងណាសាខនអូនទៅនេះដល់យកហើយទៅចោលអូនដល់ឥឡូវមានតែប៉ុណ្្នឹងទេខ្ញុំនេះឥឡូវនេះយើងបន្ទុំបន្តិចទៀតទៅភ្លឺកាលណាបងនាំអូនទៅចូលក្នុងរមរាជវាំងរបស់បងណា